េះមកលើភ្នំជូនអ្នកមកថ្មីបាន2ថ្ងៃហើយមកមើលទេសភាពនៅឡោកវិញថ្ងៃនេះចុះអាប់មើលទៅអាប់ឡើងពេជ្របងអេពុកធ្វើអីហ្នឹងមើលហូរដល់លោកកន្លែងអុយបងពេងហើយនេះកន្លែងប្រគល់សាធារណៈហើយនឹងទឹកញ៉ាំហ្វ្រីហើយនៅនេះប្រហែលជា500ម៉ែត្រទៅអុយឡងវិជ្ជាផតហើយ